เลื่อนหน่อยแล้วอะไรอ่ะลิงไปดาวเลยกรมสมาธิกรมสมาธิเชิญเลยเอาบัตรเอาบัตรจะกรมไม่ผิดเรื่องบักเก้เนาะใช่ไหมได้ใครหนึ่งใช่ไหมได้ใครหนึ่งเออได้ใครจ้ะอะไรเคยมันบอกเคยได้เวียนเนี่ยอ่ะเราไปแปะจะล้างจะล้างบัตรดังจะเวียนอะไรใครไอเรียงนี่สัวบ้องบอลอู้กรมีลือบักเก้เนี่ยโอ้แต่แกบรอสังหาบรอสังหาไปแอนเป็ดมาให้ตะเลียกอกระเตือสมัยโกนนะใจหน่อยโกนโกนไปตะเนียนะลูกลูกนี่บ้องบอลเดี๋ยวเติมข้างกลางเลียกอลวิ่งพองหายเตรียมยอดตักบังบังสำหรับเมโรอ่ะเชื่อใจเนี่ยเลือกอ๋อไหนเหี้ยมตักอาบ้านสลับไม่รู้บ้านอย่าห้าวจับแถลไอ้กงกงเออเรซ่าเรซ่าเรซ่าบ้านบ้านตรงนั้นเองบ้านตรงนั้นกองตีบ้านตักเธอกองตีเอาไหนแต่โยตักสลับไม่รู้ได้ใช้ติงเดซัลมั้ยเนี่ยตัวเหี้ยมยึดบ้านอย่านั่งอ้อมันแถลไอ้กงกงแปะเพียบเพียบดังไงนั่งไอ้บ้านอย่าอ้อมันบ้านแถลไอ้กงกงแต่เชียงคลายจวบไอ้អូនណែទៅយកទឹករអារយយ៉ាងនេះចាយមកប្រអមគូគូខ្ញុំមួយគូនេះសួរបងប្អូនទឹកកកហ្នឹងគឺសាច់ទឹកក្បាលកបោកចាយអ่ะចាហើយអ่ะពាក់ម៉ាពាក់អីស្លាប់មេរោអោះពាក់នៅបាញ់មិនតកទៅណោះចាយបណ្ដៅសម័យកូនណាវាសនីណានេះអាកលលេងអីអាកលតាមផងមានតកណានี่อ่ะก็ชิมิสู้บ้องๆจ้าอัดเพลงคอมเมนต์บ้องๆซะหมองโอ้นเอ้ยไปบ้องๆจ้าโอ้โหอดบ้านเด้บ้องๆสลับเมรออ่ะนี่ติ๋งซ้ําใหม่มาดอ20เรียม20เรียมดอกนี่ๆๆเดี๋ยวจะដាក់ក្នុងร้านให้ปรับเนี่ยอ๋อน่ะสดายเลี้ยงในการอาจารย์ดิเ
ឥឡូវមានមេប្រុសដែរអូអីគេថាអស់អស់មេស្រីក៏នឹងមានមេប្រុសដែរយាយយើងចាយហើយគេថាបងថាចុកខែបងចាយកបងតើចាយអូនេះយកបងតើណាហ៎បងចាចានេះទស្សនវិជ្ជានៅក្នុងការទៅមណ្ឌលទុំឌីអ្នកទាំងអស់គ្នាទាំងឯងទាំងអស់មកទាំងអស់មួយទៀតអាចទៅបានយើងមកទៀតឯងណាបាត់ពេងបាត់ពេងទាំងអស់មួយទៀតក៏ស្ដាំត្រង់ផ្លឹងទៅសរដើមនេះតាមខតកុំឲ្យឃើញតែមនុស្សទេមកចឹងគឺឲ្យជុំគ្នាជ្រៅអានេះស្រែអស់ស្រែបាច់ដែរអូយទៅភ្ញៀវដល់កន្លែងណាសមុខកាន់អូនមកវិញយកមកចាយមកវិញណាដៃយកហ្នឹងណាមកវិញយកពេកយកអូតាសមុខនេះចាយឲ្យកាន់អូខេជឿសួរបងប្អូនញៀមសួរតោះមកចាំចាទៅមួយអូខេតោះបងប្អូនតោះអញ្ចឹងនិយាយចង់ដំណើរទៅបងប្អូនណានេះយើងទៅមណ្ឌលអាប់ស៊ីទុំឌីទៅជួបកូនកូនដែរគាត់រងគ្រោះអញ្ចឹងណាហើយយកអំណោយឲ្យគាត់ជួយរបស់ញ៉ាំគាត់ជួយមែនតើបច្ចុប្បន្នខ្លះណាបងកូនច្រើនចាញ់ណាបងយើងទៅឲ្យយើងទៅជោគទៅឲ្យកូនកូននៅមណ្ឌលអភិសិទ្ធិកម្ពុជាបងប្អូនណាអាសុបាយអេបងអូននិយាយថាគ្នាអីសុបាយជាងការធ្វើបុណ្យទេមែនហើយបងស្រីបងកាន់តិចបងកាន់តិចកាន់តិចកាន់កាន់កាន់នេះអាម៉ៃបើដាក់ជិះដាក់ដាក់ដាក់អាម៉ៃដាក់អស់បងចាំតិចបងនេះសុំសុំដាក់សិនអូនេះកាន់ទៅសាញ់អូនអូណាសបូអូនសបូអូចាប់បាត់ចាប់ចាប់ចាប់បាត់ទូសាប់អូនបងប្អូនសុំឲ្យដាក់ចាក់ចាក់ជើងមកណារៀងញ៉ៃបងប្អូនអធិស្ឋានណាជាប់ណាអូនចាចាអរគុណបងប្អូនតាមឲ្យកាន់អូនចៃណាបងឈុតធំហ្មងអូននៅបងតាន់ជំសួរបងតាន់ជំសួរថាលើឈុតធំហ្មងចាំបងខ្នាតធំណាពីវិឡានណានេះមឡាននេះហាចុះឡាននេះអីបន្តណែណាអូកាត់អរេឡានធំហ្មង
ស្រឡាញ់សិអូននិងអ្នកនរគ្នាចាស់ស្ ্লাই មកនេះគ្នាមណ្ឌលនៅមណ្ឌលបើភ័យសបមកស្រឡាញ់បងស្អាតស្អាតចិត្តល្អទីគួរស្ឡាញ់អរគុណច្រើនតោះឡើងឡានបងប្អូនឡើងឡានអូនេះឡាននេះយកតែឆាយណាគេឡានទីខ្លះនេះយកតែឆាយនៅអូឡានឡានរបស់ខ្ញុំណាតែបណ្ណៃមកតែគេខ្ចីជីសិនហើយចាយសុស្ដីរាកាស្លាយមកសអូនអ្នកនរគ្នាអរគុណច្រើនគុនធីអរគុណចាយច្រឡណាអរគុណច្រើនចាយនៅណាបងសុំទទួលអូយើងយកតែឲ្យកូនកូននៅមណ្ឌលអភិសិទ្ធិខេមរៈបងប្អូនណាឲ្យកូនកូនដោយសារគាត់ឥឡូវបញ្ហាកូវីដណាពេលចឹងទៅពួកគាត់ខ្វះអត់មានញ៉ាំចឹងណាគាត់ខ្វះចំណេះហាចឹងពួកយើងចាំជូនគាត់ចឹងណាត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 ាបងប្អូនទូឈីននេះម្នាក់ណាទូឈីននេះតោះបងប្អូនចាំមើលសកម្មភាពរបស់ខ្ញុំណាកម្មាទៅណាបងប្អូនណាមានសកម្មភាពសុបាយសុបាយជឿនបងប្អូនញ៉ាំបងចាញ់ទៅហើយនេះឡានគឺអីវ៉ាន់ដាក់មួយឡាននេះពេញបបហ្មងនេះសម្រាប់កូនកូនមានមីមានសាច់ជ្រូកមានទឹកស៊ីអ៊ូត្រីខមានវីតាមីន C អុយតែដល់កូនកូនខ្ញុំតានៃវ៉ាន់គូចំដល់គឺអូវ៉ាន់ណាទីដាក់នេះហ៎គេចាញ់ឡើងដល់តាមផ្ទះតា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 បងប្អូនចាំទៀងបងណាចាំសុំចាំលឿនបងប្អូនសុំតិចបងប្អូនណាសុំឡើងឡានសុំបងសុំឡើងឡានសុំបងប្អូនណាមកតាមកុំអីហ្នឹងបងកំផ្លាត់បងប្រមោសម្រាប់ទៅឲ្យទៅឲ្យទៅចាំទីចាំទីបើចិត្តទេបើចិត្តទេបើចិត្តទេខ្ញុំកំពុងតែរៀបចំឆាញ់ទៅបងណាចាលៀងដៃច្បូកឲ្យលៀងដៃចាដៃនឹងជ្រួចអស់ហើយអាម៉ៃចាំទីនេះតើតាភិនរបស់ណាឲ្យខ្ញុំអូខេបងប្អូនចាំទីបងបងចិត្តល្អណាស់អរគុណច្រើនបងមកបងច្រើនចាចាអរគុណច្រើនស្នាប់ចិត្តចូលពិតជាល្អមែនចាំស្លាញ់អរគុណនេះឡាននេះគឺឡានដឹកកវ៉ាន់បងប្អូនណានិយាយទៅគឺពេញមួយឡានបបបងប្អូនណាចានេះងំឡានវ៉ាន់ណាឡានវ៉ាន់នៅខាងក្រោយមកញ៉ាំចាអាម៉ាចេះប្រាប់មកចេះប្រាប់មកអូសាំទីសាំចេះប្រាប់មកសាំចេះប្រាប់មកមើលសាំនេះបងប្អូនចាបាទខ្ញុំតិចអត់សំខាន់អត់បានជួបមកកូនកូនអត់បានជួបឲ្យកូនកូនទេព្រោះអីឥឡូវនេះគឺទៅចែកដំណើគឺលក្ខណៈគឺខណ្ឌព្រំដែនគ្នាហ្មងហ្នឹងចាម្ចាស់អំណោយនៅមជ្ឈៀងកូនកូនរងគ្រោះនៅមជ្ឈៀងចាអាហ្នឹងតាមអង្គការគេឲ្យតម្រុយមកគឺត្រូវខណ្ឌគ្នាដាច់តកហ្នឹងតែទោះមិនព្រមសំខាន់យើងបានចែកអំណោយកូនកូនហើយបានជួយគាត់បន្តិចអស់ចិត្តដែរបានជួយអគីបញ្ញារត់ឯណាតែខ្ញុំនិយាយខ្ញុំពេលបងប្អូនទៅរកទៅដល់អង្គការបងប្អូនរកឈ្មោះមុនគេបងប្អូនចង់ជួបកញ្ញាបងសួរកញ្ញាទៅកញ្ញាហ្នឹងក៏
វានិយាយថាត្រូវម្ដាយលក់តាំងពីយុគពីខួបហ៎ពីម្ដងលក់ពីម្ដងពីពីគណៈតពីមួយទៅមួយលក់រហូតណាអញ្ចឹងអាស្មារតីគាត់គឺអត់ដូចធម្មតាទេគឺអត់ប្រកដីទេរសាគាត់ភ័យខ្លាចណាហ្នឹងហើយគាត់ភ័យខ្លាចខ្លាំងអញ្ចឹងបងប្អូនអាចទៅរកឈ្មោះកញ្ញាបានបងប្អូនបងសម្លាញ់មកសិអូនណាចាអរគុណចាំបងសុភាពអរគុណបងសម្លាញ់តែបងយើងប្អូនបងប្អូនទៅតាមផ្លូវបងណាហើយយើងកំពុងតាមផ្លូវទៅបងប្អូនហើយសំខាន់អង្គការបတ်ហើយអត់ទទួលអត់ទទួលជំនួយទទួលតែអត់ទទួលការទៅសួរសុខទុក្ខកូនអូបងប្អូននិយាយរឿងរយ៉ាឌីមួយរយ៉ាឌីទៅទិញគ្រប់កន្លែងអស់ស្តុកហើយតើអត់មិនយ៉ាយ៉ាចាហើយពេលទៅទិញហ្នឹងចាំយើងទិញចាំប៉ាម៉ាស៊ីមួយដែលល្បីស្រុកខ្មែរណាយ៉ាមកខ្ញុំទិញទៅទួតពងមកប្អប់8យាងកាក់ណាដល់ពេលទៅដល់ប៉ាម៉ាស៊ីមួយដែលធំនៅស្រុកខ្មែរមកប្អប់$10អូខេយើងទិញបាន20ប្រអប់ណាមានចំនួនកំណត់ទៀតដល់តាហ៊ានមិនគេលក់ឲ្យយើងយើងទិញបាន20ប្រអប់មកតមកយើងក៏និយាយថាបងខ្ញុំសុំទិញបន្ថែមទៀតគឺយើងចង់ទិញ50ទៅ100ប្រអប់ដើម្បីជួយកូនកូនរងគ្រោះស្វែងជួយចៃលក់ឲ្យខ្ញុំមកអឺចង់ទិញច្រើនបានខាងប៉ាមស៊ីក៏និយាយចង់ទិញច្រើនបានបានតែតាហ៊ានចង់ឲ្យថាបើទិញច្រើនគឺវាថ្លៃជាងនឹងទៀតហ៊ានទិញអត់អូ my god សម័យកូនណាបងប្អូនណាអវ៉ាន់ទិញមួយថោកតែទិញច្រើនវាថ្លៃវាទៅជាថ្លៃបោះដុំថ្លៃហ្នឹងរីថោកវិញហើយប៉ាម៉ាស៊ីល្បីស្រុកខ្មែរខ្ញុំនិយាយឈ្មោះបងប្អូនណាក៏ស្គាល់ដែរតែខ្ញុំអត់បញ្ចេញឈ្មោះខ្ញុំទុកមុខឲ្យតែខ្ញុំគ្រាន់តែចង់និយាយថាខួរក្បាលនៃឯងអារម្មណ៍នៃឯងបេះដូងនៃឯងគឺខ្មៅហ៎យើងនិយាយឲ្យថាយើងទិញអាវីតាមីន C ហ្នឹងទៅឲ្យជួយជំនួយក្មេងៗកំព្រាក្មេងៗរងគ្រោះអញ្ចឹងយើងត្រូវការវីតាមីន C នេះឲ្យគាត់ញ៉ាំដើម្បីសុខភាពគាត់រឹងមាំកុំឲ្យផ្ដាសាយយើងអាចគេចផុតពីកូវីដណាបានអញ្ចឹងណាតែអ្នកឯងជិតខ្មៅហ៎អ្នកឯងជិតខ្មៅហ៎ហេតុអីអ្នកឯងលក់20ប្រអប់នេះមកប្រអប់$10 20ប្រអប់200ឲ្យខ្ញុំបានហើយក៏អ្នកឯងមិនអាចលក់ឲ្យខ្ញុំ50ប្រអប់100ប្រអប់បានចាហេតុអីក៏មិនចែករំលែកគ្នាទៅយើងដឹងថាយើងទិញទៅជួយក្មេងៗរងគ្រោះដោយការរំលោភបំពានអ្នកឯងទៅដល់បើអ្នកឯងជួបពួកគាត់ក៏ប្រហែលជាអ្នកឯងជួយចាប់ដែរហើយប៉ាម៉ាស៊ីនរបីឈ្មោះនៅស្រុកខ្មែរនិយាយពីចិត្តអាក្រក់ណាស់អាក្រក់អ្នកឯងលក់អញ្ចឹងគិតអ្នកឯងគិតថាវាអត់សូវចំណេញច្រើនហើយចាំម្ចាស់ចំនួនគេជួយគេអស់លុយរាប់រយនេះអាយហ្វែនហ្វែនចុះណៃហើយបូនហើយស្រុកមកដល់កាចទៅក៏ស្គាល់អូននៅគាត់នៅគាត់នៅក្រៅហើយផ្ញើថតឲ្យមិញថតមិញហើយក៏ស្គាល់ញោមហាអីចឹងឲ្យតែមកជួបគ្នាហាយហ្វេនហាយដល់ហើយសូមស្វត់មិញស្លាញ់មកស្អូនណាស់ណាហ្នឹងចាទៅចាក់យកចាំទៅចែកយកអំណាចទៅឲ្យកូនកូននៅមណ្ឌលអាស៊ីខេមធីអត់មកកូនហើយគាត់គាត់ត្រូវរកព្រះសាកម្មលំពៀនការជួយដូរខ្ញុំទៅចែកអំណោយដល់កូនកូនរងគ្រោះដោយការរំលោភបំពានទៅអញ្ចឹងវិញប្រជាច្រើនឡើងថ្លៃហ្នឹងហើយបងអីបងហើយបងហ្វាយដឹងមិនហាក់គេអត់គេអត់ចង់លក់ឲ្យយើងអញ្ចឹងទេវាលក់យើងវាខាតអញ្ចឹងបើយកបើសុខចិត្តទៅលក់អ្នកផ្សេងបានថ្លៃច្រើនទីហ្នឹងណាខ្ញុំទៅសារគាត់ណាអឺនិយាយនៅក្នុងវីដេអូហ្នឹងឡាយពីលើលឺដល់គាត់គាត់ជាប៉ាម៉ាស៊ីដែលល្បីឈ្មោះនៅស្រុកខ្មែរនឹងពេញណាក៏ស្គាល់ប៉ាម៉ាស៊ីនឹងដែរនឹងប៉ាម៉ាស៊ីនឹងណាក៏ស្គាល់ដែរពេលចង់ទិញអីវ៉ាន់អីឆ្នាំមីនានេះដែលកន្លែងគេអត់មានតែកន្លែងហ្នឹងគឺមានហើយណាខ្ញុំចង់ប្រាប់បងថា
បងអត់ហ៊ានលក់អាហ្នឹងឲ្យខ្ញុំច្រើនទេព្រោះវាចំណេញតិចមែនជាធម្មតាបងលក់ប្រហែលជាធម្មតាឥឡូវខ្ញុំទិញគេនេះខ្ញុំទិញមួយគឺលក់8រៀលប្រាំកាក់អញ្ចឹងកន្លែងនេះបើសិនទិញច្រើនប្រហែលជាគាត់អាចលក់ថោកខ្ញុំតែគាត់មានគាត់មានប៉ុណ្ណឹងទៅអត់អាមីចាចាគាត់មកខ្ញុំទិញមួយខ្ញុំទិញពីរខ្ញុំទិញពីរប្រអប់8រៀលប្រាំកាក់ជាគំរូឲ្យគេមើលនេះហើយខ្ញុំទិញម្ដងដល់20ហើយខ្ញុំទិញម្ដង100ខ្ញុំទិញម្ដង100ប្រអប់ណាអកលូអោយឯងក៏លូអោយបាន20ឯងក៏និយាយភាសាមួយម៉ាត់មកសំណាងខ្ញុំអត់ទៅទិញខ្ញុំឲ្យបុគ្គលិកខ្ញុំទៅទិញក៏និយាយថាចង់យកច្រើបានតែតតាហ៊ានហើយបុគ្គលិកខ្ញុំគាត់លឺអញ្ចឹងក៏លែងទិញហ្មងខ្ញុំអត់នៅឯណាហ្នឹងខ្ញុំអត់មិនមែនខ្ញុំបុគ្គលិកខ្ញុំបើខ្ញុំវិញចាក់ឯងនៅនេះហើយបាក់ល្បីឈ្មោះហ្មងប៉ាមស៊ីចាក់ឯងចាក់រុកចាក់រុកតតែក្រសួងចាប់តែបែកឯងហ្មងខ្ញុំទិញមួយប្រអប់តែ8ដុល្លារទេចាទិញណាអូនទិញណាណាចាទិញដល់ព្រៀអូនចាទិញដល់ព្រៀហើយទិញបាក់ឲ្យលក់ឲ្យ20ប្រអប់ទេសុំទិញច្រើនតតាហ៊ានតម្លៃចាហើយនិយាយមកនិយាយភាសាប្រៃហ្មងណាថ្នាក់ខ្ញុំប្រាប់បងឯងណារយ៉ាល់ឌីនេះខ្ញុំមិនមែនយកទៅលេបខ្លួនឯងទេខ្ញុំមានទុកមកប្រអប់លេបខ្លួនឯងផងខ្ញុំមានប្រមាណខ្ញុំប្រមងឲ្យកូនកូនរងគ្រោះមិនការរំលោភអំពៀនហើយកូនកូនហ្នឹងមិនឯងដឹងមិនអត់អាយុមកខួប3ខែត្រូវជីតារំលោភម្ដាយកាត់ការម្ដាយរបស់បងចៅម៉ែអនុគាត់ទេអាយុ3ឆ្នាំត្រូវគេលក់ជួញដោលក់ពី1ទៅ1ទៅប្រទេសថៃលក់ដល់3ដងរហូតដល់បាត់បង់សតិក្មេងខ្លះត្រូវឪពុកបង្កើតរំលោភម្ដាយបង្កើតកាត់ការចៅក្មេងខ្លះត្រូវឪពុកបង្កើតរំលោភចាក់សាំងដុតក្មេងខ្លះត្រូវគេរំលោភឲ្យសម្លាប់ស្នាមកបាត់ស្នាមអាកោស្នាមចាក់ស្នាមដេពេញខ្លួនម៉ែអ្នកគាត់ឯងម៉ែឈឺចាប់ឯងបងឯងក៏មានកូនដែរបងឯងទោះបងឯងមានកូនស្រីក៏បងឯងមានក្មួយស្រីដែរហើយបងឯងជួនកាលក៏បងឯងជាស្រីដែរអ្នកស្រីផងស្រីស្រីបងឯងស្រីទៀតបងឯងស្រីទៀតហើយអារម្មណ៍បងឯងបេះដូងឯងក៏ខ្មៅម៉ែភាសាបងឯងនិយាយម៉ាត់ហ្នឹងអត់សមរម្យមួយខ្មែរណាតែច្រើនបានតែតួតាហ៊ានបងឯងដេកគិតឯងពិចារណាខ្លួនឯងសំដីមកឯងមិនម៉ាត់ហ្នឹងអស់ចាបងឯងអត់ជួបខ្ញុំឯងបងឯងសំណាងឲ្យបុគ្គលិកទៅទិញមកទៅទិញផ្ទាល់អស់ចាហើយគេនិយាយទៀតបងប្អូនណាយើងបញ្ជាក់ទៅថតបញ្ជាក់ប្រាប់ថាទិញឲ្យចែកឲ្យកុមារកំព្រាថតចាចាយើងបញ្ជាក់ទៀតណាបងខ្ញុំទិញហ្នឹងខ្ញុំសុំចែកទិញឲ្យច្រើនហ្នឹងដើម្បីយកទៅចែកឲ្យកុមារកំព្រាហាក់មានសុំគាត់ចុះហ៎អត់មានសុំចុះតម្លៃទេមកប្រអប់10រៀលទៅអាចតែអញលក់ឲ្យខ្ញុំបាន100ប្រអប់មកសោះបាន100ប្រអប់មកអត់ប្រហមទៀតនិយាយភាសាអាម៉ាត់មកបុគ្គលិកខ្ញុំដើរចែកហ្មងទិញច្រើនបានតែតើតាហ៊ាននិយាយលុយនិយាយភាសាមកប្រៃមិនមែនខ្មែរទេខ្ញុំមកចង់ឲ្យនៅខ្មែរនិយាយមែនខ្ញុំអត់ចង់ម៉ៃរស់ស៊ីនៅស្រុកខ្មែរនិយាយមែនកុំរស់ស៊ីស្រុកខ្មែរបងតរស់ស៊ីក្រៅប្រទេសទៅមិនចង់ម៉ៃនៅដីខ្មែរព្រោះខ្ញុំគិតថាបងម៉ៃមានបេះដូងខ្មែរបងអាចប្រៃផ្សៃអត់ខោខៅអត់ថោកទៀនហ្នឹងណែមានបងបងគិតមើលទិញមកប្រអប់ដល់ព្រះទិញច្រើនថ្លៃយ៉ាងទៀតអត់ចង់លក់ឲ្យទេមានអ្នកខ្លះគាត់ខមមិនថាគេទិញមកប្រអប់តែ8ដុល្លារទៅ8ដុល្លារកន្លះទេនឹងបងទិញ8រៀលក្រាមកាក់បងនៅទៅកំពង់ពីណាគេទៅទិញមើលអូអំពៅទិញបងទៅទៅមួយបងដែរប៉ុន្តែគាត់នៅសត្វតែប្រមាណប្រអប់ទេ8រៀលក្រាមកាក់ហ្នឹងគាត់អស់ហេតុទៅពេលល្ងាចហ្នឹងទៅអត់មានអ
អឺដំបងខ្ញុំទៅដល់មុនដំបងអត់តន់ចូលទេសួរគេឃើញមនុស្សដំបងជួច្រើនដល់ពេលសួរគេថាខ្ញុំសួរចេះអឺខ្ញុំខ្ជិលដំបងជួសួរថាបងមានរយអាឌីអត់មកប្រអប់ហ្មងគាត់ថាមកប្រអប់ដល់វាគាត់និយាយមួយម៉ាត់ចឹងហើយពួកខ្ញុំក៏ដើរឆែជុំវិញនឹងទាំងអស់ណាអត់មានទាំងអស់ខ្ញុំដើរឡើងឡើងហត់ហ្មងដល់ពេលហើយក៏នឹកថាតែសួរចៃសិនថានៅនោះមានអត់គេអត់គេអស់ទៅក៏សុកចិត្តថាតំងជួចូលទិញទៅហើយក៏អត់ហ៊ានតថ្លៃដឹងថាអត់ចោះហើយកន្លែងហ្នឹងខ្ញុំមិនតថ្លៃមិនឯងចោះទេឲ្យម៉ៃលួចខ្ញុំគេនិយាយម៉ាត់ឯងមើលគេមើលនេះគេគ្មានលុយទិញខ្ញុំនិយាយណាខ្ញុំអត់ទៅទេខ្ញុំតថាខ្ញុំសួរម៉ាត់ហ៊ាននឹងតម្លៃហ៊ានតម្លៃម៉ានខ្ញុំសួរហ៊ានខ្ញុំសួរខ្ញុំហ៊ានតម្លៃម៉ានវិញហើយខ្ញុំនិយាយម៉ាត់ថាបើខ្ញុំណាខ្ញុំនិយាយគាត់និយាយម៉ាត់ថាមានច្រើនចង់ទិញច្រើនបានតែតើតាហ៊ានតម្លៃបើខ្ញុំទៅខ្ញុំនិយាយថាខ្ញុំហ៊ានតម្លៃទិញតែខ្ញុំចង់ប្រាប់ណែម៉ាត់ថាពេលខ្ញុំគិតលុយហើយពេលខ្ញុំបង់លុយហើយខ្ញុំនិយាយម៉ាត់ថាបងរយ៉ាឌីហ្នឹងបងឯងលក់ថ្លៃម៉ាត់ក៏ខ្ញុំនៅតែទិញដែរព្រោះខ្ញុំត្រូវយកចាំបាច់ត្រូវយកឲ្យកូនកូនរងគ្រោះដោយការរំលោភបំពានហើយខ្ញុំរៀបរាប់ទាំងអស់ហ្មងរៀបរាប់យំទឹកភ្នែកពេញនឹងឲ្យគាត់ស្ដាប់ហើយខ្ញុំយករូបភាពមើលទៀតនេះនេះបងកូននេះកូននេះកូននេះនេះនេះមកខូ3ខែចិត្តាកាត់អេមលោះឲ្យម៉ែកាត់កាចោលនេះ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 ម៉ែណិតទេហើយម៉ែមានកូនស្រីទេណាហើយខ្ញុំចំណាយលុយចំណាយលុយទិញខ្លួនស្ដាយទេព្រោះខ្ញុំអាណិតខ្ញុំមានបេះដូងខ្មែរគាត់ជាខ្មែរខ្ញុំអាណិតខ្មែរតែម៉ែឯងហ្នឹងម៉ែឯងថោកទៀតខ្លាំងហើយចាំតាមប្រខ្ញុំចង់ជេរម៉ែថាមិនថោកទៀតតែខ្ញុំយល់ម៉ែថាម៉ែជាខ្មែរដែរព្រោះម៉ែនិយាយខ្មែរតែបងអាយមិននិយាយខ្មែរខ្ញុំមិនជេរបងអាយថាមិនថោកទៀតទេមនុស្សខ្ញុំមានក្រាំងសារធម៌ធម្មតាខ្ញុំមិននិយាយជេរណាគេបងអូយកុំបងអាយខ្មែរកុំឲ្យជេរថាមិនថោកទៀតហ្មងនិយាយមែនតែឥឡូវហ្នឹងបងប្អូនខ្ញុំក៏ចង់ជេរគាត់ថាមិនថោកទៀតដែរតែខ្ញុំយល់មុខបងប្អូនកានេះមកខែមកជាជើងណាខ្ញុំនិយាយមែនបងប្អូនណាកុំឲ្យខ្ញុំយល់មុខបងប្អូនទេបងប្អូនខាងនេះមួយខែខាងនេះ400ជើងណាខ្ញុំយល់បងប្អូន1400អ្នកកុំអីខ្ញុំជេរមិនចប៉ែនឹងថាមិនថោកទៀតត្រូវបងប្អូនត្រូវអត់អូបងប្អូនមកត្រូវខំមិនមេដងមួយមកបងអូយមិនលោកមកច្រើនទេបងខ្ញុំនិយាយត្រូវទេខ្ញុំនិយាយថាអត់ខំមេដងមួយមកបងយកមិញបងប្អូនយកមិញខ្ញុំដេកអ្នកខ្លួនឯងងើបខ្ញុំក៏ងើបដែរមិនដឹងលក់ទេខ្ញុំមើលមើលរឿងតែប៉ែហ្នឹងខ្លួនឯងងើបបើខ្លួនឯងមើលខ្ញុំទៀតថាខ្ញុំងើបណៅបដូថាខ្ញុំដាក់លក់ទេខ្ញុំមើលមើលយីប៉ែហ្នឹងខ្ញុំងើបបងបានដឹងបងឯងងើបផឹកទឹកពេលផឹកមើលហេមើលរឿងតែប៉ែហ្នឹងអាក្រឺដល់ក្រឺគឺមែនតាបងខាងណាគាត់ថាគាត់លក់នៅសៀមរាបតាម7 5កាក់អូយបងសម្លាញ់ឲ្យគេមិនដូចបងអូយបងសម្លាញ់អរគុណបេះដូងមកណាបងណាខ្ញុំយល់បេះដូងខ្ញុំយល់បងប្អូនខ្ញុំយល់បងខ្ញុំយល់បងខាងណាខ្ញុំយល់បងប្អូនសៀមរាបខ្ញុំយល់បងប្អូនខ្មែរទាំងអស់គ្នាណាកុំឲ្យខ្ញុំជេរប៉ែនឹងមិនថោកទៀតមែនណាបងប្អូនដាក់លោះមិនមើលម៉ាមីមើលមិនមើលទៅសុំចែអេសូរីមើលហើយឯងអេសូរីអេសូរីជេប៉ែនឹងខ្ញុំជេប៉ែនឹងលើហើយបងប្អូនជឿអត់បងប្អូនជឿចាំមើលខ្ញុំចេញវីដេអូមួយខ្ញុំជឿថាខ្ញុំប៉ែនឹងលើហើយមិនមែនប៉ែដល់លើទេស្រាប់ទុកស្អាតចាយជេដល់ទៀតខ្ញុំរៀបរាប់កណារឿងទាំងអស់ឲ្យគាត់ដឹងថាអឺមុនដំបងគាត់ស្ដាប់ដំបងគាត់ជេថាជេទៅជេទៅដល់ពេលគាត់ស្ដាប់ចូលឡើងជេឯងសោះ
គេត្រឹមត្រូវគេអូនត្រូវឲ្យអូនអូយមិនត្រូវលក់អញ្ចឹងទេខ្មែរយើងត្រូវតែបិទតម្លៃជួយគ្នាអូជួយកុមារកំព្រាអូនអូចាអាណិតណាអូនចាអាណិតណាហើយគេក៏មានអារម្មណ៍ឈឺឈឺដូចឈឺឈឺក្បាលមានអារម្មណ៍ឈឺឈឺក្បាលគេស្ដាប់ចូលឡើងឡើងទៅអឺអញរឿងគាត់ណាអញអញ្ចឹងមិនចេះឈឺឈឺចេះគាត់ណាអើយល្មមវិញហ្នឹងមិនថោលួចថោរួចយើងថ្ងៃខោអញ្ចឹងយើងលួចថោរួចយើងចាំមើលមកស្អាតខ្ញុំទៅទិញជួយទិញមកនេះណាចូលអឺហើយក្មេងអាយុហ្នឹងហ្មងគាត់ខ្ទង់30ស្ដាងអីមកទៅឬក៏គាត់ពាក់ម៉ាស់ចាពាក់ម៉ាស់ថាមីងអត់មើលអត់ដឹង30ស្ដាងហ្នឹងហើយប្រហែលហើយមិនជិះប៉ែហ្នឹងទៅអឺខឹងហ៎ញ៉ែងផ្លេចបាត់នេះខ្ញុំប្រាប់ជិះប៉ែឯងណានេះប្រហែលដួងនេះណាចេញនិយាយដំណើរកូននេះសួរថ្លៃកូនណាខ្លាចសួរតែខ្ញុំខ្លាចកូនណាខ្ញុំខ្លាចខ្ញុំមានកូនតើនៅទេខ្ញុំខ្លាចតែខ្ញុំអណិតកូនទៅកូនកូនតូចធំតូចធំ119នាក់119នាក់ដែលគាត់កំពុងត្រូវការយើងជួយគាត់នេះអញ្ចឹងខ្ញុំសុខចិត្តណាស់ទ្រាំសុខចិត្តខ្ញុំសុខចិត្តព្យាយាមភ័យខ្លាចកាត់ភ័យខ្លាចទាំងអស់ដើម្បីធ្វើម៉េចយកអំណោយជូនគាត់បានហើយបងដឹងទេអាមីចប៉ែឯងដឹងទេមីចប៉ែឯងដឹងអត់ញ៉ែខ្ញុំត្រូវការនេះសំខាន់ជាងគេមីប៉ែរោចាត់នេះវីតាមីន C នេះហើយវីតាមីន C បងនិយាយអាធានតិចវីតាមីន C នេះខ្ញុំប្រាប់ពីប៉ែឯងបងប្អូនគាត់ទៅដឹងហើយប្រទេសអ៊ីតាលីក៏ណែនាំឲ្យយើងញ៉ាំរោចាត់នេះមិនមែនរោចាត់នេះឲ្យវីតាមីន C ហ្នឹងហើយក៏ណែនាំឲ្យយើងញ៉ាំវីតាមីន C ដើម្បីឲ្យកោសិការាងកាយប្រព័ន្ធរាងកាយយើងរឹងមាំមិនងាយប្រាសាយហើយបើសុខភាពយើងរឹងមាំយើងក៏អាចការពារកូវីដបានខ្លះខ្លះដែរអញ្ចឹងហើយខ្ញុំត្រូវការវីតាមីន C នេះអញ្ចឹងមកខ្ញុំទៅទិញវីតាមីន C ពីប៉ែឯងហ្នឹងណាទិញពីប៉ែឯងណាបែកូនកូនអូខេសាក់ទៅឡាក់គេសាក់ខ្ញុំញ៉ាំកាត់នេះកាត់នេះបាយមុខមួយបាយកាមេរ៉ាអង្គើចុះអង្គើឡើងមកទៅធ្វើស្អីទៅសាប់ម៉ែអីខឹងមែនតើបងប្អូនខំមិនអូចេះចេះម៉ែនេះធៀបសោះមកហូបមកអងខាងនេះញោមហ្នឹងអងខាងខាងហ្នឹងហ្នឹងហើយខ្ញុំងាត់សាច់ហ្នឹងមែនបងងាត់សាច់អូនចា8រៀល5កាក់ខ្ញុំទិញបងសម្លាញ់ខ្ញុំទិញ8រៀល5កាក់បន្ទាប់មកខ្ញុំសុំទិញថែមទៀតទៅកន្លែងផ្សេងគេលក់10ដុល្លារអូខេវាថ្លៃជាងមុន10ដុល្លារក៏ខ្ញុំទិញដែរទិញបាន20ប្រអប់ទិញបាន20ប្រអប់ខ្ញុំសុំគាត់ទិញថែមទៀតខ្ញុំសុំគាត់ទិញថែមទៀតបងខ្ញុំសុំទិញថែមទៀតច្រើនទៅអត់ចាបាទពីណាគេនិយាយភាសាហ្នឹងហើយនិយាយមកហើយនិយាយមែនចានីឡាននិយាយមែនមួយពេលហ្នឹងចាសុំទិញថែមទៀតយើងចង់ទិញ100ប្រអប់ណាយើងទិញចង់ទិញ100ប្រអប់ចាទិញជួយគ្នា50ទៅ100ប្រអប់យើងចង់ធ្វើម៉េចឲ្យបានច្រើនដើម្បីជួយក្មេងៗរងគ្រោះកំព្រាអញ្ចឹងណាអឺក៏និយាយថាចង់ទិញច្រើនបានណាតែតោះតាហ៊ានសំដៅទីសំដៅទីចាហើយកាន់ទៅស្រួលជាងក៏និយាយថាចង់ទិញច្រើនបានតែតោះតាហ៊ានហើយសំដីហ្នឹងគាត់និយាយចាំបុគ្គលិកខ្ញុំគាត់មិនហ៊ានគាត់និយាយចាំខ្ញុំមកចាំខ្ញុំហ៊ានបាត់មើលបងប្អូនចង់ជេរគាត់អត់មុនហ្នឹងបងនៅស៊ីមីគាត់ក៏មិនថាគាត់តែ7រៀលកាលាហេហើយបងមិនជឿគាត់ថាគាត់នៅឧត្តរមានជ័យគាត់ថាតែតែ7រៀល5កាក់ដែរអូយបងសម្លាញ់ហ្នឹងតែលក់ធូរថ្លៃជាងមិនច្បាច់ហ៎នឹកដាក់ឈ្មោះប៉ែហ្នឹងសិនបងនៅរ៉េនគាត់ថាចាយជេរ7ដងហើយហ៎បងរ៉េមកក៏បន្តចាយជេរ7ដងហើយខ្ញុំជេរគាត់ហ៎អត់ទេសំណប់ចិត្តហើយខ្ញុំយល់មុខបងប្អូនណា
ហ្នឹងខ្ញុំយល់មុខបងប្អូនណាខ្ញុំមិនជេរគាត់ទេគ្រាន់ថាអញ្ចឹងបើសិនជាអត់មានបងប្អូនមើលណាបើសិនជាអត់មានបងប្អូនមើលឡាយអូខ្ញុំជេរវាប៉ែហ្នឹងថាមិនថោកទៀតបាត់ហើយតែសារតែខ្ញុំយល់មុខបងប្អូនទេខ្ញុំយល់មុខបងប្អូនខ្ញុំយល់មុខកូនកូនរបស់ខ្ញុំ119នាក់ហ្នឹងកុំអើខ្ញុំជេរប៉ែហ្នឹងវាប៉ែផ្លោកវាចឯងមានផ្លោកវាចអាច្រឡំអានេះគ្រាន់ថាជាភាសាដែលយើងអាចជេរបានតែកាន់មនុស្សដែលថោកទាបហ្នឹងប៉ុន្តែយើងមកជេរគាត់បានព្រោះអីគាត់ខ្មែរដែរហើយម្យ៉ាងខ្ញុំយល់គាត់ស្រីព្រោះអីស្រីអត់មានផ្លោកទេនេះមកគាត់ប្រឹងជេរវាប៉ែនឹងផ្លោកវាចខ្ញុំនិយាយមែនណានេះមកជេរឯងមកជេរឯងប្រុសខ្ញុំជេរមកជេរឯងផ្លោកវាចតែមកជេរឯងស្រីវិញអះស្រីស្រាប់តាមីប៉ុនពេកវាចមីប៉ុនពេកវាចមីប៉ុនពេកវាចអានេះខ្ញុំយកឧទាហរណ៍ណាខ្ញុំឧទាហរណ៍បើថាมันមានបងប្អូនមើលឡាយទេខ្ញុំជេរប៉ែនឹងប៉ុនពេកវាចហើយមីប៉ុនប៉ុនពេកវាចនិយាយតឡាន់មីប៉ុនពេកវាចក្តៅមែនតាអូក៏ទៅម្លាយឡាយខាត់សិនតែចៃមណោតែពេលឡាយឡាយពុតប្រកាសគឺឡាយជេរគេបងហើយបងប្អូនហើយបងប្អូនទីអនុញ្ញាតធ្វើអញ្ចឹងតែខ្សារតែទីណោតែខ្សារអីបងប្អូនណាថ្ងៃហ្នឹងឲ្យសិលអត់អត់នេះចាបងប្អូននេះហេបងប្អូននេះនាំគេខោចហ្មងគេជោជើសោចមកវិញសោចអូគេជេរសោចសោចសិតម៉ែដងជីងអើសិតម៉ែដងជីងអើអូគេជេរឲ្យម៉ែដងទៀតយីប៉ែនឹងនៅហ៎បើយីប៉ែនឹងឈរនៅមុខនេះហ៎ប៉ែឯងនឹងត្រូវហើយបងតិចវាចដល់ឥឡូវបងប្អូនជិះដល់ហ៎ជិះដល់ជិះដល់ជិះដល់ហើយអូទៅជិះតែខ្ញុំជិះដល់ហើយជិះដល់ហើយបងប្អូនជិះដល់ជិះដល់ហើយអឺយើងយើងឲ្យឡានឡានដល់ណានេះឡានជិះដល់បងប្អូនគ្រាន់តែជេរប៉ែហ្នឹងដល់កន្លែងបដ ாய் ហ្នឹងជេរស្ទើរចាក់ថែមកគ្រប់ម៉ោងហ្មងតាមើលបងប្អូនសល់5ទីទេបងប្អូនចង់ជេរគាត់ដែរបងប្អូនចង់ជេរគាត់អត់សួរតានេះប៉ែពងពីវាណាគ្រាន់អត់គ្រាន់ខ្ញុំមិនជេរគាត់មកណាគ្រាន់ខ្ញុំដាក់ឈ្មោះអើយហ្នឹងហើយតែបងប្អូនគំគិតថាខ្ញុំជេរគាត់ខ្ញុំមិនជេរគាត់ទេហ្នឹងតែខ្ញុំគ្រាន់ដាក់ឈ្មោះរហស្សនាមគាត់ហ្នឹងហើយមានប៉ែពងពីវាណៃមានកំប៉ុងពីវាមានកំប៉ុងពីវាហ្នឹងហើយមានកំប៉ុងពីវានេះមានកំប៉ុងពីវានេះក្រអល់នេះសោចហ៎សោចបេះដូងសោចហ៎សរសៃបេះដូងបងស្រីនៀវនៅទូកកគេលក់តែ8ដុល្លារទេចាយទូកកម្ដុំណាបងសម្លាញ់ចា8ដុល្លារបងចានចង់ចូលរួមហើយបងក៏ផ្ញើពីប្រទេសគេពី USA ហ្នឹងហើយចាំមើលទៅទិញឲ្យគាត់ចាបងប្អូនណាដឹងកន្លែងលក់ប្រាប់ខ្ញុំផងរកទេអត់បានទេវីតាមីន C សម្រាប់កូនកូនរងគ្រោះដល់កំសត់របស់បងប្អូនមិនមែនកូនខ្ញុំណាគឺកូនបងប្អូនទាំងអស់គ្នាព្រោះអីនៅពេលបងប្អូនទៅជួបគាត់គឺគាត់ហៅបងប្អូនប៉ាម៉ាក់ដូចគ្នាគាត់ចង់មកក្តីស្រឡាញ់បងប្អូនណាប៉ុន្តែគាត់ចង់មកក្តីស្រឡាញ់មីកាពេពំពេញវាទេតែមីកាពេពេញមីកាពំពេញវាមីកាវាយប៉ែកំប៉ុងពីវាឯងមិនបាច់ទៅចង់ផ្ដោក្រៃស្រឡាញ់កូនកូននេះកូនក៏អត់យកទេអូយស្អប់ងប់ហើយខ្ញុំប្រាប់បងប្អូនណាតាអ្នកណាធ្វើអាក្រក់គាត់គឺគាត់ចង់ចាំមកជីវិតអញ្ចឹងមីកាប៉ែកំប៉ុងពីវាឯងហ្នឹងណាកូនកូនខ្ញុំមិនសាកតជាមួយឯងមិនត្រូវការទេហ្នឹង
្រែឆ្ងាយទៅដល់ថ្នាក់សំបីតែក្មេងក៏គេមិនទទួលស្គាល់ដែរគិតមើលថោកបណ្ណោចំផ្លូវស្រីហ៎អូនេះកង់ទៅលើចាប់យួរលេងមកមើលបួរទីទៀតឯងយើងណាត់អង្គការនោះបីអ្នកលក់នឹងនៅម្ដុំអូឡាំពិកអូនហើយនៅណានោះសួរនោះសួរអូឡាំពិកអូឡាំពិកអូពេលបានសៀធំជាងគេហ្នឹងបងប្អូនចាប់ទៅគេស្គាល់បាត់អូអត់ប្រាប់ទេប្រាប់ប្រាប់ឈ្មោះគាត់គាត់និយាយថាម្ដុំអូឡាំពិកបានសៀណាត់ធំគាត់និយាយថាអូឡាំពិកធំជាងគេមិនដឹងហើយឡៃនងហ៎ហើយមានមនុស្សច្រើនច្រើនតាមងជួរតតែហ្នឹងហើយបងប្អូនគិតមើលផាមស៊ីដែលធំជាងគេស្រុកខ្មែរដែលល្បីឈ្មោះហ្នឹងហើយបងជិះកាត់ទៅឃើញគេតាមងជួរច្រើនណាឡៃនងហ៎ហើយគាត់ហ្នឹងហើយគេលក់ឲ្យម៉ានបងគេលក់ឲ្យយើងមកផ្អាប់$10ចេះសំណាក់ចិត្តខ្ញុំទិញ800កាក់ខ្ញុំទៅទិញគាត់$10ហ្នឹងមកទិញបាន20ប្រអប់ហើយខ្ញុំសុំទិញខានទៀតបើអីចង់ទិញ50ទៅ100ប្រអប់ចាគាត់ថាបើចង់ទិញច្រើនណាតើតាហ៊ានចាំចូលនិយាយម៉ាត់មកឡាឆ្ងាញ់កំប៉ុងពេជ្រវិជហើយមែនខ្ញុំនៅហ្នឹងបងប្អូនរបស់បើខ្ញុំនៅហ្នឹងបើសិនជាមែនបុគ្គលិកបើខ្ញុំវិញខ្ញុំហ៊ានវាបែកហ្នឹងបាត់ហើយតែដោយសារមែនខ្ញុំបុគ្គលិកខ្ញុំក៏អត់ហ៊ានបុគ្គលិកខ្ញុំក៏អត់ហ៊ានទៅពេលអញ្ចឹងហ្នឹងបានប៉ុណ្ណឹងហើយបើខ្ញុំទៅមែនប៉ុណ្ណឹងឯងមែនហើយបើយើងទិញធំមិនឲ្យបាន50ទៅ100ប្រអប់ឲ្យបានច្រើនគាត់អស់ចេញអុកនៅធំអូយបងអត់ធំនិយាយថាបែកពងពីវិជដល់ឡើងបងអូន5នាទីទៀតអឺឡើងមកអូខេឡានមកហើយឡានតាមក្រោយឡាននៅក្រោយយ៉ាឡានដល់ឡើងបងអូនដល់ឡើងនៅខាងក្រោយកូនកូនមិនអាចបញ្ចេញមុខបងប្អូនមើលបានចាអឺខ្ញុំមិនដឹងថាគាត់បានពាក់កបាំងមុខអត់ទេបើគាត់ពាក់កបាំងមុខបានល្អណាស់ប៉ុន្តែអឺមែនពាក់ម៉ាស់អានោះគាត់ដល់ពួកគាត់ពាក់កបាំងភ្នែកចេះប្រែអង់គ្លេសឈឹងពាក់កបាំងមុខបានភ្លេចអាពាក់ម៉ាស់ភ្លេចភ្លេចធ្វើចាំម៉ែវិញហ្នឹងហើយហេម៉ាអូនទៅនិយាយទៅមកកែឲ្យកូនកោមកកែធំរងគ្រោះថាចាំលោកហើយកូពីមកកែធំហើយអឺតកលៀងដៃមកកែហ្នឹងហ្នឹងហើយមកតាមទីចេះទេហ្នឹងហើយសុខសាន្តតហើយចាអរគុណបងប្អូនសម្រាប់ការជួយបងប្អូនអើយសូមមើលខមមិនបងកាំងកាំងបងប្អូនសិរីស្រ័យណាណាបងប្អូនកុំបលឺអូសិឡងសិឡងនេះលំឆែកលំឆែកអូមកចាប់ដើមបងណាអូនេះមកខលបងប្អូនចាចាអូស៊ីឡាអើយខ្ញុំដាល់លើបងព្រាមកូនកូនឲ្យហើយបងអូគាត់តែអីបងខាងនោះគេកាក់ព្រាយើងយើងទៀតគេចង់ឲ្យកូនគេនេះទេដាល់លើបងដាល់ហ៎ឡូអូស៊ីឡាខ្ញុំដាល់លើខ្ញុំអាចព្រាមកូនកូនឲ្យហើយព្រាមហើយណាហើយខ្ញុំត្រៀមទឹកសម្រាប់មេរោគទៅបាញ់វិញនឹងទាំងអស់អើយដកកោអូអូខេបងដល់ហើយណាត្រាប់បាញ់ព្រាមបាយបងបាយបាយគេស្គាល់អងសិនទៅទៅស្រាប់មានរូបមិនចណៃនោះអមណោះខ្ញុំមានតែអកនេះចៃមួយណាខ្ញុំមួយហើយណាទៀតទៅក្នុងថាងរក្សាទៅចៃហ្នឹងហើយហ្នឹងហើយថាងរក្សាទៀតតែខ្ញុំបាញ់វិញហ្នឹងទៅណាបាញ់ជុំវិញហ្នឹងទៅហើយមានតែអកហ្នឹងមិនយើងបាញ់មិនសា
អូយមិនចង់ទុកចង់ឲ្យវាសៀវាដាក់រំលោភផ្លូវភេទចង់មកលក់ផ្លូវភេទចង់ភាពអញមោម៉ៅឡើងហ៎អីមិនអ្នកប្រាប់គេសោះការរំលោភរងការរំលោភអំពីពៀនអាមើលទៅសេអូមអើយអញអាចបំពេញអូយស្អងប៉ស្អីណូទៅអើយអញហើយទៅរៀនអត់ទៅលុយមែនហើយកតាមហ្នឹងកតាមអញទៅហ្នឹងបងប្អូនចាំបងតាមផ្លូវកំពុងតាមផ្លូវទៅនេះតាមផ្លូវទៅពេលឃើញបងមានអារម្មណ៍ថាត្រជាក់ខ្លួនណាស់បងហ៎គាត់ថាពេលឃើញបងមានអារម្មណ៍ត្រជាក់ខ្លួនណាស់បងអូនតកកំពុងមេកំពុងក្តៅហ្នឹងនេះយើងទៅដល់ឡើងហើយយើងដល់វត្តកំពែងបងប្អូនហ្នឹងហើយចាអញ្ចឹងយើងត្រូវទិញឲ្យបងនៅ USA ទេព្រោះគេខមមិនថាគាត់ដឹងតម្លៃទៀតហ៎ត្រូវទិញគាត់គេគាត់ចូលរួមទៅទិញមកចាបងសៃនីវអញ្ចឹងគឺខាងខ្ញុំត្រូវការទិញទៀតអញ្ចឹងបងចាំជួយឆាតចូលពេកគេបងបងមែនបងចឹងចាចាទូកក៏មិនដឹងបងឲ្យម៉ៃលក់ឲ្យឡើងថ្លៃយកម៉ៃបានបនច្រើនណាបងជួយទៅគាត់ធ្លាប់ទៅទិញតាំងពីគេថាចាំគាត់ទៅសួរគេអើលុយយកបងណាចាលុយយ៉ាងណាក៏ស្រឡាញ់ណាបងហ្នឹងហើយបងអូនឆ្ងល់ណាបងអូនបងអូនមានដាច់ចាប់មានដាច់ឆ្ងល់ថាអីក៏ខ្ញុំលក់អត់លក់ទឹកលេងដៃអត់ហើយខ្ញុំលក់ម៉ាស់អត់ព្រោះថាបើសិនជាខ្ញុំរកប្រភពចំអើដើមធំបានណាខ្ញុំមកលក់ទេខ្ញុំចៃហ្វ្រីហើយហ្នឹងតែខ្ញុំរត់បានហើយឥឡូវណាកំពុងពីថៃ20,000ដុល្លារជាប់ថៃជែករួចទៀតវត្ថុធៀបដើមទៅដល់រោងចក្រហើយទៅដាក់កន្លែងផលិតមិនរោងចក្រឯងកន្លែងផលិតនៅសៀមរាបអ្នកផលិតគេចាំផលិតតែយើងតែខ្ញុំចាំដបពីថៃចែករួចនៅជាប់នឹងថៃ20,000ដបទឹកចែកហ្វ្រីអូខេមកលក់ទេតើអាកលលៀងដែរក៏ខ្ញុំអត់លក់ដែរបើខ្ញុំផលិតបានខ្ញុំចែកហ្វ្រីបានហើយតែខ្ញុំអត់មានព្រោះបើថាបើសិនជាយើងមានលទ្ធភាពយកអានឹងមកហើយហើយយើងមានលទ្ធភាពយើងមានលុយដែរតាចែកហ្វ្រីខ្លះទៅបកកាត់ប្រវត្តិចែកម្នាក់ច្រើនទៅឲ្យអ្នកផ្សេងឃើញគេធ្វើតាមយើងទៅកុំលក់ក៏លក់ទេអញ្ចឹងអត់បងប្អូនក៏សួរថាខ្ញុំអត់លក់ទឹកលេងដៃហ្នឹងមូលហេតុអីបងរោងចក្រខ្ញុំរោងចក្ររបស់ខ្ញុំផ្ទាល់បងធំខ្ញុំហ្នឹងក៏អត់មានក៏មានវត្ថុធាតុដើមផលិតហ្នឹងបើកឡូនខ្ញុំបកលឲ្យខាងសៀមរាបបាត់ទៅហើយបើខ្ញុំផលិតបានទៀតហ្នឹងគឺខ្ញុំចែកហ្វ្រីទៀតហើយតែអត់មានអរគុណតាចាអញ្ចឹងមានបងប្អូនឆានមកទិញតាកោនេះលក់ទេចាពួកអីខ្ញុំមានមុខរបររបស់ខ្ញុំហើយហើយក្រុមហ៊ុនសុខាភិបាលជាតិមិនមែនលក់អាកលទេមែនអូបងខាងនេះបងលក់ស្រ័យគូស៊ីហ៎ហ៎បងទៅកន្លែងថ្មីហ៎បងកន្លែងថ្មីចាអឺទៅមើលអ្នកខ້ອຍក្រោយថ្មីអានេះកន្លែងចាស់ហីហ៎មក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 ក្រោយវិញជឿជឿទៅដល់ខែសិនទៅអូយអ៊ីនធឺណិតទៅដល់អ៊ីនធឺណិតភ្លាមមកភ្លាមមានដាច់ច្រឹបដាច់ចឹងមកខ្ញុំខ្លួនមកភ្លាមមកភ្លាមតាមប៉ាមែនចាមកមកឡើយអឺអឺអឺបាត់មកខាងនេះដាច់អ៊ីនធឺណិតបាត់អូយអូយដាច់យ៉ាដាច់ផតអាចាកុំដាច់កុំដាច់កូនណាកុំដាច់កូនណាខាងនេះខាងនេះកូនមកកុំដាច់កូនណាមកវិញមកវិញឯងចាដាច់ខាងនេះបានណាខាងនេះកុំដាច់ទៅក្នុងណាអឺបងសិលីបងសំឡាញ់សំឡាញ់ខ្លួនស្អីឆាតទៅពេកចាំទៅភ័យបងណាសំខាន់ណាស់ខ្ញុំបាក់អូយចាំតែ love you សិអូនគាត់លាក់ចាតេងជូបងនៅក្មេងហើយចេះធ្វើបនទៀតអរគុណច្រើនបងអរគុណបងអរគុណច្រើនអរគុណបងស្រឡាញ់បងអូនណាអរគុណសាងគ្នាណាស់ចាំចាំដល់លើបងសំឡាញ់ចាំដល់លើបងអូនេះបងអូននេះបងអូដោយសារតាធ្វើសង់ថ្មីសង់អគារថ្មីនៅកន្លែងមណ្ឌលចាស់
តាឡើងកាស់ពីល្បែងហ្នឹងមុនយើងទៅញ៉ាំហ្នឹងហ្មងយើងទៅផ្ទះពីល្បែងហ្នឹងទៅពីល្បែងដែរហ្នឹងឯងចេះហ្នឹងនេះទៅខាងនេះវិញហ្នឹងបងប្អូនអូ internet slow បងប្អូនអើយ internet slow ហ្នឹងចូលសាប់យូរអីលេងបាត់នេះហ្នឹងនេះបាត់ចុងហ្នឹងហ្មងអត់ទេនេះនោះបាត់ទីខាងនេះមកណាបាត់មកអីទេណែម៉ៃអង្គមិនចង់លេងបៃសតម៉ៃទៅបៃសតបងបៃសតអាបៃសតម៉ាំណាបងបើយត្រង់ហ្នឹងយើងចុះយើងបាញ់សម្រាប់មេរោគប៉ុណ្្នឹងសិនអត់ដាច់ទេអត់ដាច់ទេតែវា slow ទៅវាជាប់វាយូរចឹងទៅអូនអូនដល់ឥឡូវហើយណាហើយខ្ញុំសួរថាខ្ញុំអាឡាយហ្នឹងហៅអីខ្ញុំអត់ស្គាល់ទេហ្នឹងគេហៅអីបៃសតបៃសតអូគេខ្ញុំរយៈធំមែនថាបៃសតបៃសតមែនហ្នឹងហើយបងអូនក៏ដឹងមកក៏ស្គាល់ដែរទេខ្ញុំដឹងតែព្រៃសអូនមន្ទុលហ្នឹងអើយចង់ស្អាខ្ញុំជេរមែនបងខ្ញុំអត់មានចំណេញជេរបងខ្ញុំមិនមែនអ្នកជេរបងណាខ្ញុំអត់មានចំណេញជេរអញ្ចឹងអរមកការជេររបស់ខ្ញុំមិនសូវជាពីរូបភាសាហ្នឹងបងយឺតយឺតយឺតបងលើអត់បងនេះដែរអូនតែនោះអានតែបាត់លបងហ្នឹងបលបងណាអ្នកបងដល់ហើយតែយើងចតបានទេអត់ចតមែនទេយើងទៅខាងក្រៅនឹងបានជិះបានគេដល់ចតទេចាតបងអូកូនកូនណ៎តែអត់ដល់តាអេធៀបអីធៀបអីអរសាចុះខាងនោះចេះចុះអូយដាក់ឡានជាប់ខ្លួនល្អម្លេះអាយយើអរសាចុះអូយឈប់ចាំមកកុំពីតអរសាធៀបបានណាចុះមកអូនមិនលបងដល់3តតតតអឹមតណាអូនតាខ្ញុំចង់ຕົងចិត្តអត់ទៅមកទៅមកទៅបាយទៅបាយទៅបាយទៅដល់ឡានមកដល់ហើយបងអមៃកាន់តិចចាកាន់តិចចតបានហើយឡូឡូឡូឡានគាត់បោះគេអូនអូនអូនឡានដកទីមកតោះមានអីណាស់ណែណែណែប្រៀបចាតោះមានអីណាស់ប្រៀបដាក់សមាសមីគួរគាត់ទេមជួរនោះអីទេមជួរនោះដាក់បានតោះអត់អីណាមជួរនោះនិយាយដាក់បានម៉ែមិនសួរម៉ែអូឲ្យគាត់មកឡានអូនចាអូនមកហើយបានចូលរកចាអរេបានដាក់ហើយណាមិនអត់ទៅតាមទៀតទៅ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 ទ
យំថាអីកូនយំថាអីI'm not going to do that.
Cầm giống con, cầm giống. Khi con anh dậy con, ông con phan lại vậy mà con. Khi kia vậy mà con. Con cần dậy mà con. Hai ơi, mà đi chuyển đuông bóng á. Vậy mà con, ông con phan mà. Mà đi chuyển sao mà đi qua tiên xem hai chuyện lại vậy. Thank you.
ណារឿងរោយ៉ាឌីនកដៅចិត្តទេបងប្អូនអីទៀតអេពេញច្រើនពេញបានឥឡូវនេះបាន22ប្រអប់អូប៉ុណ្ណឹងអូខ្លួនយ៉ាងបានហើយហើយយើងត្រូវពេញ100ប្រអប់តែអ្នកនោះសំដីឆ្លើយពេកអូគេអត់ដឹងយើងធ្វើបងជិះសំគេឲ្យប្រាក់ទេប្រាក់ម៉ៃណាគេយើងមកគ្នាអីអូហូអូនឯងគុំសំគេឯងចាគុំថាដេកលក់ដល់មកយប់មិនអើគុំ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 តែគុំឯងគុំថាឯងហើយគេសបាយចិត្តទៅអត់ខកឡើងនិយាយអត់ញ៉ាំបាយហ្មងតោះអត់គុំអីគុំខកគេអីព្រួយព្រោះដល់អ្នកនៅក្រៅនេះសុំទុកណាសុំទុកឥឡូវគេអីគុំមកតែក្រៅនេះម៉ែអូនតែញ៉ាំពីកូនណាហេហេណែគាត់តាម៉ែអូននេះដល់នៅក្រៅនេះសុំបានមកមកដល់ផងទីយ៉ាងនេះទៅនៅក្នុងផ្ទះផងទៅតែកញ្ញាត្រូវគេជួយតោថាអាយុម៉ែខ្ញុំផ្លេចបាក់នេះកញ្ញាតាំងពីជួយពីយុម៉ែ3ខួប3ខួបពី3ដងណែបាត់តែចាថតឲ្យកញ្ញានាងបងកញ្ញាអត់ទេថតផងកញ្ញាទៀតបាត់ថតទៀតបងប្អូនមើលកញ្ញាកញ្ញាត្រូវគេជួយតោតាំងអាយុ2ខួបជាងជួយតោ3ដងមើលផ្នែកគាត់ណាមកដល់ឥឡូវសន្តិគាត់គឺគាត់នៅតែមានការភ័យខ្លាចដែរអូនហើយមកនេះកូនថ្មីថ្មីស្គាល់ទេអូនកូនណាកូនថ្មីថ្មីមកដល់ជួបមានសួរកូនមានសួរកូនមិនទៀតទេបងមកថ្មីទៀតហើយថ្មីថ្មីកណីទេបងកណីថ្មីថ្មីនាងថតនេះថតកូនកណីថ្មីមិនខើតអូនខើតកាកាដូចគេបងណាគេមិនលោកអូបកែមលោបងអត់ទេបងពូម៉ាក់បងពូម៉ាក់បងលោកូនយុកម៉ានកូននេះចាំចាំសាលាចាហើយនេះពុកបកែមអពុកបកែមលោអាយុម៉ានឆ្នាំកូន4ឆ្នាំហើយឥឡូវអូយគ្រប់រូបភាពទាំងអស់បងប្អូនអាចស្ដាប់ជាមួយគាត់បានមានរឿងច្រើនដែលបងប្អូនបានស្ដាប់ពីគាត់សេរវត្តឪពុកបការរំលោភចាក់សាំងដុតនោះបងសុំឯណាមកនេះនេះហ៎លួឲ្យគាត់លាប់សិតទីបានបងគាត់អត់មានចាគូកាតអេតលោកតាកាតអេតលោកតែគាត់បានពិនិត្យសុខភាព
ថតទៅថតទៅថតទៅថាម៉េចម៉េចថាម៉េចថតទៅតែខ្មែរស្រីខ្មែរស្ពែតែម៉េចកូនតែម៉េចកូនมาจังมือส่งโตนะไอ้วัดสนามหมู่
30 30កន្លែងនេះហើយនៅស្នាមពោះទៀតបងស្នាមពោះហ៎ថោសលឹកផងថោសលឹកផងតូនអមៃអូនថោសលឹកផងចាំអមៃអត់អីនេះវីដេអូណាស់លឹកនោះថោសលឹកហើយកូនណាដែលស្នាមពោះហ៎ម៉ែចាក់ពេញពោះ159អ្នកមក159ហ្នឹងហ៎បាទតាមតិចបានតិចបានណាកូនអូចាំតិចចាំតិចអូអាប់នេះណានេះនេះកូនណាបងប្អូនមើលគាត់អឺអូនេះកូនថាសម្លាប់អឺពេលដែលជន់ល្មើសនេះងឿកតិកូនណាវាអាសងខាងហើយកបាត់បានមុនណាបាត់មើលហើយពេលដែលនេះគាត់ចេះធ្វើពុតខ្លាំងគាត់ធ្វើពុតជាឆាប់លើអាចធ្វើបានខ្លាំងណាស់ខ្លាំងណាស់ចេះធ្វើពុតជាស្នាប់ជួយមើលស្មាស្នាប់វាប្រឡែងធៀមពេញខ្លួនហ្នឹងតែគាត់ខ្លាណាស់បងណាកូនយូរម៉ាកូននាមម៉ាក9ឆ្នាំ9ឆ្នាំตาไม่แค่เอาดอกมาเจอโกมึงมุกตาโอ้ยงึดพวกควัดบ่ได้ในក្នុងจังซิเนี่ยจังเพลอ๋อสมเพลว่าไอ้อ่ะเพลว่าจ้ะนั่งสมเพลมื้อน่ะเลิกลังเลิกลังก็ตึมโอเคสมบลาม่วยสมบลาม่วยก็เงียบมานี่มากังก้าวกังก้าวกันโชว์ท่อไปนั่งใต้ท่อไปนั่งใต้เตรียมตัวในนี้มาเอาในมาต้องในเด้อจำเส้นยังก็เหียบท่านนะนั่งให้มาเอานั่งมาเป็นไอ้บ้านบ้านเป็นไอ้เหี้ยล่ะล่ะเป็นไอ้ไอ้ไอ้กันนั่งใต้นี่ตาก้าวมาเป็นไอ้ก้าวมาเป็นไอ้ตั้งดีขึ้นที่เส้นตาเดี๋ยวก็ช่างบ้าง
អើចាំសិនលប់យូដល់ឡងទៀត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 កូនឡងទៀតកូនកូនជីកឡងទៀតឡងទៀតមកទៅមកកោផ្លែដៃដល់ឡាញ់ផ្លែដៃសាំមកកូនព្រៀនម៉ាក់ព្រៀនម៉ាក់កាប់កាប់មេដៃជ្រើមមេដៃជ្រើមយ៉ាអូយ៉ាដល់ដល់ដល់អូខេអូយ៉ាតាអូពីរបីញោមស្រឡាញ់ញ៉ាម៉ាក់ស្រឡាញ់កូនកូនដូចគ្នាអូស្រឡាញ់មួយជីវិតសប្បាយកូនណែតម៉ាក់សួរមួយថ្ងៃថ្ងៃមុនថ្ងៃមុនតែគេហៅម៉ាក់ហៅអីហៅម៉ាក់ពូហ៎ម៉ាក់សួរមកពូស្រឡាញ់ពូមួយអត់អត់មានពូណាពូម៉ាក់ជុំស្រឡាញ់ហៅម៉ាក់ភ្លាមណែប៉ាប៉ាបងប្អូនណាស្បៀងចាចាយើងលើកយើងលើកដាក់បដាបដាបងប្អូនចានេះមីមីចិត្តយើងបងប្អូននេះវីដេអូគឺថតតែអូមលិនកាត់ហើយដែរណៃចូលបាញ់ក្នុងបាត់ហ្នឹងមកញ៉ាំមិញអើយដែរឈ្មោះនេះកំលៀតមកហើយពីណាទៅអឺយកកាត់ចូលពីគាត់ហ្នឹងគាត់ក៏ហោះពីនេះបងប្អូនកំពុងពេញសិទ្ធិស្បៀងដល់បងប្អូនណាលើខ្ញុំចាប់តាមចូលនោះណាយើងបាញ់ស្ព្រេសម្រាប់មេរោគពីលើទៀតបងប្អូនណាចាបាញ់ស្ព្រេទេស្ព្រាយទេស្ព្រាយកើគេនិយាយភាសាការទូតនិយាយភាសាការទូតនេះឯងនេះតែចឹងតែមិនមិនវាអត់វានេះគាត់ចូលចិត្តវាហ្នឹងហើយនេះគឺស្បៀងបងប្អូនណាចានេះស្បៀងចឹងដែរកូនណាចឹងដែរមីនទីដែលយើងខំតែមិនសមហើយបងប្អូនណាអូវីតាមីនស៊ីរយ៉ាល់ឌីណាអូនេះខ្ញុំនិយាយបែបហ្នឹងទេអាយអង្គុយនេះបងប្អូនខ្ញុំគ្នានឹងមកមកខំជើងអូអីអីបងប្អូនស្បៀងរបស់យើងអូអូតែកស៊ូណាតែកស៊ូចង់សា
ណាគេមានកាចាប់អស់តែគេមានកស៊ូចាំសាយហ៎មានណាសាច់ជ្រូក120 គីឡូណាសាច់ជ្រូក120 គីឡូបន្លែកន្លងបានមកយកមកសម្រាប់បានល្អកុំឲ្យកូនសាច់ជ្រូកបងៗណា